ខ្ញុំហ្នឹងតោះនេះផងឡើងសាក់គាត់ហើយអូនញ៉ានេះអត់មានញ៉ាអឺតណាតណៃណាបងសាក់លេងសាក់លេងបាទខ្ញុំខ្ញុំសាក់មែនតើសាក់តោះនេះគេដាក់វាយដាំស្អីណាចុះណៃគួតដែរគួតបងមួយណាគេធនដំធនដំបាទមែនគេបាទបងចុំធនដំមកដូចរមុខអូនឯងនឹងបរិញ្ញយូរណាបាទចុះឥឡូវគីឡូត្រូវគ្នាដែរត្រូវគ្នាបងតែដៃគីឡូម៉ាគីឡូ34វាយសំមានប៊ូស្រងនេះបាទចុះមើលមើលឈរឈរអីចាំវាអើឥឡូវមិនចូលដល់ធនដំមកនិយាយរឿងម៉ូតូតិចបាទឥឡូវម៉ូតូគេដាក់ឲ្យថ្នាលវាយព្រំព្រៀនណាបាទគីឡូដូចជា48គីឡូ51អូនឯងមិនគីឡូម៉ាន34អើចង់ឲ្យប៊ូស្រងដាក់គីឡូនឹងដើមចង់បងចង់ហើយគិតថាប៊ូស្រងដាក់អត់មែនទេអីហត់មានសកម្មណាស់អេឥឡូវចាំមើលណាចាំមើលតាមដំដោយបាទឥឡូវផ្ញើវីដេអូនេះទៅកាន់ខាងប៊ូស្រមមកណាបញ្ញាដូចចង់ចាយជើងម៉ូតូមិញសំទៀតស្អាតម៉ូតូខាងចេះជីនៅចេះជីនៅចេះជីយូរចេះជីតាំងពីអាយុ10ឆ្នាំចំតោះឥឡូវបងនិយាយរឿងធនដំតិចមិនដែរបានជួបគាត់អីអឺជួបគាត់មានអីបងធម្មតាធម្មតាបាទអូម៉ោមុំនេះអូខ្ជួរអូខេអរគុណបាទឥឡូវចូលចិត្តនេះបងហើយគូនេះចង់កក្រើកជាងគូវាយអន្តរជាតិទៀតណាមើលមកឈរចិត្តនេះមកអាយ៉ាបងអឺបាទគោះធំទូចតិចចុះគីឡូមិញដល់ម្ល៉េះខ្លាំងគីឡូហ្នឹងខ្លាំងហើយខ្លាំងហើយដែរសលេងនេះស្លូតដែរមើលសុំមើលពីប្រវត្តិតិចដល់ណៃវាយបានអត់33 33ដល់បានអត់6 6ចាញ់មកឈ្នះបានចាញ់1ឈ្នះ3ស្មើ2ចាញ់តែ1ទេចាញ់1ចាញ់ណាស់គ្នាដល់មុនចាញ់ឆាត់ឆានីរ៉ូអូនេះទៅច្បងឯងទទួលស្គាល់ថាគាត់មិនដែរជាគុណគាត់គាត់ល្អអូនេះល្អជាដែរគ្រប់ក្បាច់របស់គាត់គ្រប់ហ្មងចំដំមិនដែរសើបប្អូនជំនាន់ក្រោយនេះមិនដែរគាត់ល្អបញ្ញាគាត់ល្អល្អជាដែរយំគាត់ល្អដើរវាយបាទបាទចូលចិត្តឯងអ្នកបុកបុកនឹងលឺដំចឹងចូលចិត្តឯងចូលចិត្តហ៎ចូលចិត្តឯងបាទបាទអត់ដំបងកងធ្លាប់មានគេសិភាប្អូនមួយថា idol របស់ប្អូនបូរិនអញ្ចឹងណាហើយថ្ងៃអនាគតចង់ជួបសិស្សច្បងដែរបើមានឱកាសគិតថាលឿនពេកទេសម្រាប់យើងសម្រាប់ខ្ញុំគឺអត់លឿនទេអត់លឿនទេខ្ញុំចង់ជួបគាត់ចង់បត់ពីសោតអើចេះមិនព្រឺរមឯងគាត់លឿនពេកចឹងព្រឺរមអត់មានព្រឺរមទេឥឡូវឃើញគេចង់ជួបនៅពេលធំបន្តិចទៀតបានចង់ជួបឥឡូវជួបលឿនណាបងសុភាហើយយកអត់ដល់មួយឆ្នាំឯណាដល់មកឥឡូវបានជួបបញ្ញាបានថាគាត់ខំហាត់កាន់តែឡើងបាទរីឯបញ្ញាក៏អត់ធ្លាក់ដែរព្រោះមួយរយៈនេះក៏អត់តន់ចាញ់ដែរមែនទេបញ្ញាអត់តន់ចាញ់បាទបញ្ញាឯងវាយមិញ3ជើងមិញចាញ់ប្រហែល០សរុបទៅចាញ់2ស្មើ3ចាញ់2នឹងចាញ់តែបរិញ្ញទេបាទចាញ់2ដងនឹងហ្មងបាទអូខេតោះឥឡូវសុំការបញ្ញាចិត្តមួយដំអូនវាយទៅបាន6ដងមកប៉ះជាមួយសិស្សច្បបកម្មវិធីប៊ូសងសាយមានការបញ្ញាចិត្តមិញដែរបងខ្ញុំបញ្ញាចិត្តថានឹងខំវាយឲ្យពីលទ្ធភាពបាទចុះដើម្បីការប្រកួតនេះល្អមើលអូខេចុះបញ្ញាខ្ញុំអត់មានអីហ្មងដូចគាត់ដូចគាត់ដែរមានគប់ពីស្ដាយពេញចិត្តទេអរអរណាអូខេអរគុណអរគុណបងប្អូនពីរណាអរគុណអរគុណបាទ